ទៀតអ្វីដែលយើងជួបគេផ្សាយជួយអ្វីដែលលោកព្រះបានណែនាំចឹងគឺយើងចប់ក្រុមការងារមានទាំងខាងជាតាមប្រទេសនិងស្មារតីយើងចប់មកវាចម្លាយកម្មវិធីការអនុវត្តគម្រោងយើងសម្រាប់ដាក់ទី3ហើយសងក៏ខ្ញុំមិនថាតែលោកចាន់ឬមហាត្រូវសងក៏មកខ្ញុំដែរយើងចូលគាត់ពូនលោកស្រីគីមគាត់មកពីការិយាល័យហើយតាមប្រចាំប្រទេសកម្ពុជា So is the excellence in doing today with the system out here So I hope yes we could finalize this project well ដោយលោកវិធានគឺជាបានមិនចាញ់យើងពីគឺមកដល់យើងចង់មកអញ្ចឹងចឹងយើងខ្ញុំសូមថាយើងអាចរៀបចំគម្រោងយើងបានល្អ So yes so we finalized this project but we will last because we have our couple of nominees so I hope this will last as well ចឹងទោះបីយើងខ្ញុំដល់ចាំមកបាទគឺថាខ្លួនឯងអាចបន្តពីរំទៅបានតើបើបញ្ញាទៅ100តើអាចបានគឺ80 90ហើយអូខេហើយគាត់ដឹងទាំងអស់គ្នាដឹងលើទាំងអស់គ្នាយើងមិនដែរសម្បាយចង់ដកលុយប្រមាណឯងតែចិត្តឯងមានការប្រងរៀងគ្នាដើម្បីឲ្យទីមួយបង្កើនការទុកចិត្តបោះពីគាត់មកលើកតាមការគូទៅថាយើងធ្វើមិនស្រួលចាំតែសុខខ្ញុំព្រោះខ្ញុំមានបញ្ហាតាមមិនខ្ញុំមានបញ្ហាតាដឹងតែចិត្តនឹងចិត្ត
ខ្ញុំដល់ចាំបាញ់ឲ្យបងប្រកាន់បីចូលក្នុងអញ្ចឹងបងសុបាយចិត្តក៏អត់បងសុបាយចិត្តនឹងឲ្យហ្មងមិនចឹងហើយបងចាហើយខាងនេះដីនេះចូលទៅដីបងទៅខាងក្នុងនេះបានម៉ែត្រពីខាងនោះពីដីខ្ញុំនឹងអូចូលខាងនេះពីហើយខាងនោះដីបងដែរពីម៉ែត្រដែរអញ្ចឹងបងសរុបទៅ4ម៉ែត្រចូលក្នុងណាបងណាអីណាទៀតផែល3ហ្នឹងខាងនេះ3ម៉ែត្រអូខាងនេះ3ម៉ែត្រចូលបងអត់មានអានគុណចិត្តអីទេសុបាយចិត្តហ្មងសុបាយចិត្តហ្មងខ្ញុំមិនដាក់ដើមឈើដើមចោលបងចាត្រូវហើយយើងគ្រប់ទៅយើងត្រូវកាត់ដើមនេះឯងនោះអីចឹងណាបងប៉ុន្តែយ៉ាងណាខ្ញុំជន់នៅណាសុបាយចិត្តទាំងអស់គ្នាណាបងចាគាត់តែអត់ចិត្តទៅអត់ចិត្តនឹងអីរឿងថាខ្ញុំដឹងតែគេធ្វើផ្លូវនឹងពោះល្អខ្ញុំតែគេធ្វើឡើងទៀតគូក្លៀងមកបាក់ឡានកាន់តែទៀតបងណាទៀតបងអូតែនឹងឯងទៀតមិនដែរវិញទៀតដោយសារលុយយើងមានកំណត់ពេលយើងធ្វើម្ដងតែឆ្នាំហ្នឹងយើងធ្វើប៉ុណ្ណឹងឆ្នាំក្រោយទៀតនឹងគាត់គៀសលុយគ្នាតែគាត់ថែមតិចតិចទៀតយើងធ្វើម្ដងមួយឆ្នាំបន្តិចឆ្នាំបន្តិចហ៎បងចាតែបាក់ជារីសមកទៀតដែរស្វាយខ្ញុំសូមជំរាបសួរបងផងខ្ញុំដល់ចាំបាញ់បាទខ្ញុំទៅគាត់គាត់ធ្វើដែរប្រហើយទៅអូនេះគោនេះគោនោះបាទ this is to be happy so you know they make this up by themselves ខ្ញុំញ៉ាំណាសតែខ្លៅនេះលោកទៅដល់ខ្ញុំមានម៉ានតោច្រើនណាស់នេះគោគោ7 7អូខ្ញុំរៀលម៉ានមកពីណៅមកពីណាមកពីណៅមកពីណៅមកពីណាទៅណាតើតើរវល់អញ្ចឹងមកធ្វើម៉េចឲ្យប្រជាជនគាត់សុខចិត្តឲ្យដីយើងចូលសັບសាយហាឥឡូវខាងកលការគេមានលុយបាទយើងតែអត់មានកន្លែងធ្វើបាទបងចាំមកគាត់សុខចិត្តគាត់ចាក់ឲ្យធ្វើចាក់ដីឲ្យគាត់បាទយើងចាក់ដីខ្លះគេហើយគេដាក់ចៃបាទនេះសុខចិត្តរឿងចដាល់ចាក់ធ្វើចដាល់អូប្រងណាមិនស្នាសាញ់ស្លាញ់តែស្លាញ់សាញ់ស្លាញ់តែស្លាញ់តែស្លាញ់ចោហឡាញ់ចោហឡាញ់ចោហឡាញ់ពេញចិត្ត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 បងពេញមិនបានមិនបានមិនបស្លាញ់តែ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 ស្លាញ់ស្រោ